ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តទុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គមយូទូបទាំងអស់ជិតទីគ្រប់របអានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតឲ្យបាទដែលមានចំណងជើងថាសុខភាពប្រជាពលរដ្ឋនឹងទៅជាយ៉ាងណាបាទសមាទិកចម្រុះរកឃើញនោមអញដុកនិងលូតបាទមានសារធាតុគីមីហាមខត់នៅភាសាថូមថ្មខ្មាច់ បាទសារធម្មថ្មីបាទ។បាទកំឡុងសមត្តកិច្ចចម្រោះបាននាមរតជនពិសោតមជ្ឈ្លាតរបស់អគ្គនាយកឋានការពីអ្នកប្រើប្រាស់កិច្ចការប្រគល់បច្ចេងនិងបង្ក្រាបការខ្លាញ់បន្លំកបបបាទ។បន្តចុះត្រួតពិនិត្យគ្រឿងឧបភោគបរិភោគនិងផលិតផលវិជ្ជាបសាដកនៅក្នុងសារធម្មថ្មីខណ្ឌលូនពេញបាទដោយក្នុងនោះ មន្ត្រីបានរកឃើញនំបាញ់ដុកនឹងលោតប្រើធ្វើអំពីអង្គមួយចំនួនមានសារធាតុគីមីហាមឃាត់បរៈបាទមកឲ្យបានដកហូតពីជីវករដើម្បីត្រៀមយកទៅកំទេចចោលបាទមន្ត្រីដែលចុះប្រតិបត្តិការនោះបាននឹងដឹងថាប្រតិបត្តិការនេះធ្វើឡើងនៅថ្ងៃទី11ខែកញ្ញាឆ្នាំ2020ក្រោមការអាជ្ញារាជဝန်ទីបាទសំតោរាជဝန်ត្រីសាខា គមមរដ្ឋាភិបាលភ្នំពេញមន្ត្រីមុនទីពាណិជ្ជកម្មរដ្ឋាភិបាលនិងគណៈកម្មការភាសាធំថ្មីបាននឹងបាទក្នុងគោលបំណងដើម្បីបង្ការការពៀសវត្ថិភាពម្ហូបអាហារក៏ដូចជាសុខភាពប្រជាពលរដ្ឋក្រមការចងល់បង្ហាញពីលោកផានអូនអគ្គនាយកនៃអគ្គនាយកដ្ឋានការពារអ្នកប្រើប្រាស់កិច្ចប្រគួតប្រជែងនិងបង្ក្រាបការក្លែងបន្លំ មន្ត្រីដែលបានបន្តថាគោលដៅដ៏សំខាន់នៃការត្រួតពិនិត្យគឺដើម្បីស្រាវជ្រាវបទបស្កាត់ចរាចរណ៍ទំនេញខូចគុណភាពខ្លាញ់បន្លំស្លាកសញ្ញាផុតកំណត់ការប្រឆេទប្រោរប្រាសបាននឹងមានសារធាតុគីមីហាមឃាត់ដោយក្នុងសកម្មភាពនេះមន្ត្រីជំនាញបានធ្វើចេសបឋមទៅលើមហូបអាហារចំនួន32គំរូ យកមកពិនិត្យលឺរថយន្តពិសោធន៍ចល័តរបស់អគ្គនាយកដ្ឋានដើម្បីរកសារធាតុគីមីហាមឃាត់ដែលអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋបាទបាទជាមួយគ្នានោះមន្ត្រីជំនាញបានធ្វើការត្រួតពិនិត្យមករោគភាពมันអនុលោមបាទនៅលើសម្បកវិកចប់ផលិតផលម្ហូបอาหารផងដែរមន្ត្រីដដែលបានបន្តទៀតថា ជាលដ្ឋផលបាន ਮੰ ត្រិជំនាញបានរកឃើញវត្តមានសារធាតុគីមីហាមឃាត់បូរ៉ាក់នៅក្នុងបាញ់ដុកនិងឡូតអង្គ។បន្ទាប់មក ਮੰ ត្រិជំនាញបានធ្វើកំណត់ហេតុដកហូតម្ហូបអាហារទាំងនោះមករក្សាទុកដើម្បីដុតកំទេចចោលនេះពេលក្រោយតាមនីតិវិធី។បាន។បាននឹងបានណែនាំដល់មជ្ឈាជីវកលលោកនំបាញ់ដុកនិងឡូតអង្គមកឲ្យឈប់លុបអាហារដែលមានសារធាតុបូរ៉ាក់លាយ។ បាទបាទតន្តឹមលោកមន្ត្រីជំនាញក៏បានធ្វើការណែនាំដល់អាជីវកម្មផ្សេងផ្សេងទៀតបាទឲ្យយល់ដឹងនិងអនុវត្តទៅតាមច្បាប់ស្ដីពីការគ្រប់គ្រងគុណភាពសវត្ថិភាពលើផលិតផលដំណេញនិងសេវាបាទព្រមទាំងច្បាប់ស្ដីពីការការពារប្រាស្រ័យបាទជៀសវាងបង្កផលប៉ះពាល់ដល់សុខភាពប្រជាពលរដ្ឋនិងអាចប្រឈមមុខបាទចំពោះមុខច្បាប់ថែមទៀតបាទ បាទអឺសូមបបីតែបាទបាញ់ដុកឡូតហ្នឹងបាទក៏មានសាធិធពីរនេះដែរបាទគិតមិនយ៉ាងបាទលោធ្វើពីរអកក៏មានលីនឹងសាធិធគីមីដែលមានឈ្មោះថាបូរៈហ្នឹងដែរបាទបាទអរគុណចំពោះការតាមអានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមមេត្តាជួយចុច like share ចែក subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅប៉ុដំណឹងថ្មីថ្មី ខ្ញុំ ਨੇ ដឹងថ្ងៃថ្មីជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃព្រះនាយរដ្ឋមន្ត្រីសមអង្គុនសូមប្រកលា